ការដឹកជញ្ជូនអាហារចូលក្នុងតំបន់ក្រហមជាលក្ខណៈឯកជនត្រូវហាមឃាត់រដ្ឋបាលរាជធានីភ្នំពេញបានចេញសេចក្តីបញ្ជាក់ពីការដឹកចំណីអាហារព្រមទាំងគ្រឿងឧបភោគបរិភោគចូលទៅក្នុងតំបន់ក្រហមគឺមិនត្រូវបានអនុញ្ញាតឡើយការដឹកជញ្ជូនចំណីអាហារនិងគ្រឿងឧបភោគបរិភោគចូលក្នុងតំបន់ក្រហមជាលក្ខណៈឯកជនមិនត្រូវបានអនុញ្ញាតទេចំណែកភាគីដែលបានដឹកជញ្ជូនទៅបានគឺក្រសួងពាណិជ្ជកម្មនិងសម្របសម្រួលជាបន្ទាន់ដើម្បីឲ្យមានការផ្គត់ផ្គង់ដឹកជញ្ជូននិងចែកចាយស្បៀងផ្សេងផ្សេងដូចជាអង្ករមីត្រីខទឹកត្រីទឹកស៊ីអ៊ីវនិងគ្រឿងឧបភោគបរិភោគដែលចាំបាច់ដទៃទៀតដើម្បីលក់ជូនប្រជាពលរដ្ឋក្នុងតំបន់នោះដោយអនុវត្តសេវាលក់តាមប្រព័ន្ធទូរស័ព្ទឬអនឡាញនឹងការដឹកជញ្ជូនចែកចាយដល់មុខផ្ទះចំពោះប្រជាពលរដ្ឋងាយរងគ្រោះប្រជាជនក្រីក្រនិងលំបាកក្នុងជីវភាពអាជ្ញាធរអនុវត្តវិធានការបិទគប់និងផ្ដល់ជូននៅជំនួយសង្គ្រោះបន្ទាន់ខាងអាជ្ញាធរសូមអធិស្ឋាននិងយោគយល់ចំពោះការលំបាកនឹងការរំខាននានាក្នុងរយៈពេលនៃការអនុវត្តវិធានការបិទគប់នេះដើម្បីយើងរួមគ្នាជួយដល់អាយុជីវិតនិងសុខភាពរបស់ប្រជាពលរដ្ឋអត្តបទត្រីរាវីអូខេនេះគឺជាអត្តបទមួយដែលតាក់ទងជាមួយនឹងការដឹកជញ្ជូនចំណីអាហារបាទក្នុងតំបន់ក្រហមគឺត្រូវបានហាមឃាត់អញ្ចឹងហើយបងប្អូនគួរតែគោរពនៅគោលការណ៍របស់ក្រសួងសុខាភិបាលបាទដែលបានចេញនៅសេចក្តីប្រកាសនេះបាទពោលថាកាលណាយើងធ្វើប្រហែសធ្វើឲ្យមានបញ្ហារឹតតែលើសដើមទៀតផងដែរបាទអញ្ចឹងព័ត៌មានមានតែប៉ុណ្្នេះបាទសូមអរគុណសូមជម្រាបលា